មន្ត្រីជលផលចុះបង្ក្រាបដោយរុះរើបំផ្លាញចោលរបាំងស្បៃមុង16កន្លែងប្រវែង500ម៉ែត្ររបាំងស្បៃមុង16កន្លែងប្រវែង500ម៉ែត្រនៅត្រង់ចំណុចឃុំកោះថ្កូវស្រុកជលគិរីត្រូវបានកម្លាំងជលផលសហការជាមួយសហគមន៍នេសាទនិងកម្លាំងសមត្ថកិច្ចមូលដ្ឋានចុះបង្ក្រាបដោយសម្្រាច់រុះរើបំផ្លាញចោលនៅនឹងកន្លែងកាលពីថ្ងៃទី30ខែសីហាឆ្នាំ2024លោកលីឡាណេខណ្ឌរដ្ឋបាលជលផលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាថ្ងៃទី30ខែសីហានេះកម្លាំងជំនាញ2ក្រុមដែលក្រុមទី1មានផ្នែករដ្ឋបាលជលផលកំពង់ប្រាសាទសហការជាមួយកម្លាំងសហគមន៍នេសាទភូមិពីមពពេជ្របានចុះទៅកាន់ភូមិតាមលលើឃុំកោះថ្កូវស្រុកជលគិរីនិងក្រុមទី2មានកម្លាំងសង្កាត់រដ្ឋបាលជលផលជលគិរីសហការជាមួយកម្លាំងសមត្ថកិច្ចនិងសហគមន៍នេសាទភូមិព្រៃច្ដោសហគមន៍នេសាទអន្លង់មេត្រីបានចុះទៅកាន់ភូមិកំពង់បាស្រូវស្រុកជលគិរីបានប្រទះឃើញមានបទល្មើសរបាំងស្បៃមុងដែលជនខិលខូចលួចដាក់ស្ទាក់ចាប់ត្រីក្នុងរដូវបិទនេសាទនេះលោកលីឡាបានឲ្យដឹងទៀតថាចំពោះលទ្ធផលនៃប្រតិបត្តិការចុះបង្ក្រាបបទល្មើសនេសាទនេះកម្លាំងជំនាញបានសម្រេចរុះរើបំផ្លាញចោលនៅនឹងកន្លែងមានរបាំងស្បៃមុង16កន្លែងប្រវែង500ម៉ែត្រលូស្បៃមុង16គ្រឿងបង្គោល270ដើមនិងចាក់លែងត្រីចម្រុះល្អិតល្អិតចំនួន80គីឡូក្រាមហ្វាហ្វា007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ